អ <US> ាញាធំម៉ាកៅបិទកាស៊ីណូនិងស្ថាបគារក្រៃរော့ឃើញកូវីដ19ស្ថាបគារម៉ាកៅត្រូវបានបិទទ្វារក្រោយផ្ទុះករណីឆ្លងមេរោគកូវីដ19ហើយមនុស្សប្រមាណជា700នាក់ត្រូវបានដាក់ឲ្យនៅដាច់ដោយឡែកពីគេ ក្នុងទិដ្ឋភាពការផ្សាយរបស់ទូរទស្សន៍នៅកោះម៉ាកាវនេះបានរាយការថាសាធារគៀននឹងរមណីយដ្ឋានកាស៊ីណូមួយនៅក្នុងមជ្ឈមណ្ឌលឡបែងស៊ីសងដ៏ធំបំផុតរបស់ពិភពលោកនេតិក្រុងម៉ាកាវត្រូវបានបិទទ្វារដោយអាជ្ញាធរខណៈដែលគេដឹងថាសាធារគៀននេះមានមនុស្ស700នាក់នៅខាងក្នុងការសម្រេចនេះត្រូវបានធ្វើឡើងកាលពីថ្ងៃអង្គារទី21ខែមិថុនាដោយសារតែការផ្ទុះឡើងវិញនៃមេរោគ COVID-19 នៅក្នុងសាធារគៀននោះ ក្រោយពីបានបិទគតុបសันทាគារនឹងកាស៊ីណូមួយនេះតំបន់រដ្ឋបាលពិសេសរបស់ចិនដែលគ្រប់គ្រងកោះម៉ាកាវកំពុងតែអនុវត្តការធ្វើតេស្តដល់ប្រធមមួយរយៈពេល2ថ្ងៃលើចំនួនមនុស្សក្លួនចរានជាង600,000នាក់បន្ទាប់ពីករណីឆ្លងមេរោគ COVID-19 នៅក្នុងស្រុករាប់សិបត្រូវបានរកឃើញការពីរចុងសប្តាហ៍ វីដេអូដែលទទួលបានដោយប្រព័ន្ធផ្សព្វផ្សាយបានបញ្ហាឲ្យឃើញមន្ត្រីប៉ូលីសនៅក្នុងឧបករណ៍ការពីបានចោះមុខបិទគប់អាកាដើម្បីការពីមនុស្សមិនឲ្យចេញចូលហើយមន្ត្រីរដ្ឋាភិបាលក៏កំពុងតែរៀបចំការធ្វើតេស្តរកមេរោគកូវីដ19លើមនុស្សរាប់រយនាក់នៅខាងក្នុងនោះផងដែរ Casino Moeney មានឈ្មោះថា Fortuna ដែលជា Casino របស់ក្រុមហ៊ុន SJM Holdings បង្កើតឡើងដោយអតីតស្ដេចលបែង Macao គឺលោក Stanley Hu Macao គឺធ្លាប់ផ្ទុះការិកាដានៃមេរោគ Covid-19 ម្ដងកាលពីខែតុលាឆ្នាំមុនប៉ុន្តែទីក្រុងនេះពីរមុនมันមានការបិទគប់ទ្រងទ្រីធំណាមួយនោះឡើយ ករណីឆ <me> ្លងនៅលើកោះនេះគឺមានជាទៀងទាត់ថ្ងៃអស់រយៈពេលប្រមាណជាមួយសប្តាហ៍គន្លងទៅក៏ប៉ុន្តែនៅតែ tiếp ជាការឆ្លងប្រចាំថ្ងៃនៅក្នុងគន្លែងនានារួមទាំងទីក្រុងហុងកុងចិត្តខាងផងដែរដែលការឆ្លងបានកើនឡើងដល់ទៅ1000ករណីក្នុងប្រមាណថ្ងៃថ្មីៗនេះ